សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិអ៊ុយក្រែនរាយការណ៍ថាមនុស្សចន្លោះ 4,000 នាក់កំពុងជាប់គាំងនៅក្នុងទីក្រុងបាក់មុតសមរភូមិក្តៅនៃខេត្តដូណេតភាគខាងកើតខណៈនៅក្នុងមួយថ្ងៃជម្លៀសបានយ៉ាងច្រើនបំផុត10នាក់ប៉ុណ្ណោះអភិបាលក្រុងអ៊ុយក្រែនលោក Oleksandr Machenko បានប្រាប់បណ្ដាញសារព័ត៌មាន CNN អាមេរិកថាទីហ៊ានការពារអ៊ុយក្រែនត្រូវបានរារាំងមិនឲ្យធ្វើដំណើរចូលទៅដល់កន្លែងដែលអ្នកស្រុកកំពុងស្ថិតនៅដោយសារការវាយប្រហាររបស់រុស្ស៊ីខ្លាំងសន្ធាប់ពេកលោកបាននិយាយថាសត្រូវបានវាយដណ្ដើមទីក្រុងគ្រប់មជ្ឈបាយដែលពួកគេអាចធ្វើបានហើយអ្នកស្រុកដែលគេជឿថាជាជនស៊ីវិលចន្លោះពី 4,000 ទៅ 4,500 នាក់នៅតែកំពុងជាប់គាំងនៅក្នុងទីក្រុងដោយគ្មានឧស្ម័នអគ្គិសនីនិងទឹកប្រើប្រាស់ក្នុងនោះក៏មានបុគ្គលិកពេទ្យ4នាក់ផងដែរបើតាមសេចក្តីរាយការណ៍ដដែលនៅក្នុងមួយថ្ងៃទីហ៊ានអ៊ុយក្រែនអាចជម្លៀសបានត្រឹមតែ5ទៅ10នាក់ប៉ុណ្ណោះដែលជាកម្រិតទាបមួយបំផុតធៀបនឹងការដែលរុស្ស៊ីមិនទាន់បុកខ្លាំងជម្លៀសបានរហូតដល់6នាក់ឯណោះទីក្រុងបាក់មុតដែលកាលមិនទាន់មានសង្គ្រាមមានប្រជាជន 73,000 នាក់គឺជាទីក្រុងឧស្សាហកម្មដ៏សកម្មនិងសម្បូរសប្បាយបំផុតមួយរបស់អ៊ុយក្រែនយ៉ាងណាគិតមកទល់នឹងថ្ងៃច័ន្ទទី6សប្តាហ៍នេះបាក់មុតត្រូវបានសារព័ត៌មានអន្តរជាតិធំៗរាយការណ៍មកថាវាស្ទើរតែត្រូវបានបំផ្លាញដោយទៅនឹងក្រុងកំពង់ផែម៉ារីយ៉ូប៉ូលទៅហើយចារកម្មចក្រភពអង់គ្លេសបានវាយតម្លៃថាការដែលរុស្ស៊ីសម្រុកវាយលុកខ្លាំងនៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះគឺបង្ហាញថារុស្ស៊ីកំពុងប្រឈមមុខនឹងកង្វះខាតគ្រាប់រំសេវទីភ្នាក់ងារស៊ើបការណ៍សម្ងាត់នៃក្រសួងការពារជាតិរបស់ចក្រភពអង់គ្លេសបាននិយាយថាភស្តុតាងថ្មីៗចុងក្រោយឈានចូលខែមីនានេះបានបង្ហាញពីការកើនឡើងនៃការប្រយុទ្ធយ៉ាងស្វិតស្វាញនិងបុកសន្ធាប់នៅក្នុងប្រទេសអ៊ុយក្រែនគឺច្បាស់ណាស់ហើយបានបង្ហាញពីចំណុចរសើបខ្លះៗរបស់រុស្ស៊ីការអះអាងបាននិយាយទៀតថារុស្ស៊ីសម្រុកវាសង្គ្រប់គឺដោយសារតែរុស្ស៊ីអាចនឹងចិត្តអស់គ្រាប់សម្រាប់កត់ផ្គងនៅក្នុងរយៈពេលវែងយូរទៅមុខទៀតកងបំរុងចល័តរបស់រុស្ស៊ីកំពុងត្រូវបានបញ្ជាឲ្យវាយលុកលើចំណុចមូលដ្ឋានឈរជើងរឹងមាំរបស់អ៊ុយក្រែនវាយលុកតាមយុទ្ធសាស្ត្រថ្មើរជើងដើម្បីអាចឆាប់យកឈ្នះលើទាហានអ៊ុយក្រែនតើតងនឹងការវាយដំឡៃកង្វះខាតអាវុធគ្រាប់រំសេវនេះមានមតិជាច្រើនបានរិះគន់ឲ្យខាងអ៊ុយក្រែនផ្ទាល់ក៏មិនបានយល់ស្របទាំងស្រុងដែរយោងតាមសេចក្តីរាយការណ៍ពីបណ្ដាញអៃក្រេតនៅសមរភូមិជួរមុខរុស្ស៊ីបានកំពុងឡោមព័ទ្ធក្រុងបាក់មុតនិងវាយចូលយ៉ាងលឿនជាទីបំផុតគៀកទៅនឹងមូលដ្ឋានឈរជើងចុងក្រោយខណៈដែលកងកម្លាំងអ៊ុយក្រែនកំពុងឈរនៅប៉ែកខាងលិចនៃទីក្រុងកំពុងជីកលេណដ្ឋានបន្ថែមរដ្ឋាភិបាលសេឡែនស្គីមិនទាន់ទទួលស្គាល់និងប្រកាសជាផ្លូវការថាចាញ់រុស្ស៊ីនៅក្នុងទីក្រុងបាក់មុតទេពោលគឺកំពុងទប់ទល់តាមដែលអាចធ្វើទៅបានអ៊ុយក្រែននិយាយថាស្ត្រីម្នាក់និងកុមារ2នាក់ត្រូវបានសម្លាប់ដោយកាំភ្លើងត្បាល់របស់រុស្ស៊ីនៅក្នុងទីក្រុងកំពង់ផែខឺសិនភាគខាងត្បូងលោកអេនទ្រីយឺម៉ាកប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនបាននិយាយកាលពីថ្ងៃអាទិត្យថាស្ត្រីម្នាក់និងកុមារ2នាក់ត្រូវបានសម្លាប់យ៉ាងអនោចអធមនៅក្នុងការបាញ់ប្លង់កាំភ្លើងត្បាល់របស់រុស្ស៊ីនៅក្នុងភូមិមួយនៃតំបន់កំពង់ផែខឺសិនភាគខាងត្បូងប្រទេសអ៊ុយក្រែនយឺម៉ាកបានបង្ហោះសារថាការបាញ់ប្លង់កាំភ្លើងត្បាល់បានកើតឡើងនៅក្នុងភូមិពូនីវទីវកាភរិវកររុស្ស៊ីនៅតែបន្តសម្លាប់ជនស៊ីវិលដោយឥតញញើតមិនមានប្រភពណាផ្ទៀងផ្ទាត់ព័ត៌មានលម្អិតជុំវិញការវាយប្រហារនេះទេខសិនត្រូវបានកាន់កាប់ដោយកងកម្លាំងរុស្ស៊ីចាប់តាំងពីថ្ងៃដំបូងនៃការលុកលុយរហូតដល់ការរំដោះយកមកវិញនៅក្នុងខែវិច្ឆិកាចាប់តាំងពីការរំដោះរបស់អ៊ុយក្រែនទីក្រុងនេះតែងតែត្រូវបានបាញ់ប្លង់ចេញពីទីតាំងរបស់រុស្ស៊ីឆ្លងកាត់ទន្លេដេនីភើជាបន្តបន្ទាប់ឥតស្រាក់ស្រាន់ឡើយមនុស្សរាប់ពាន់នាក់គ្មានជំរកជ្រកកោនក្រោយអាកីភ័យបានឆាបឆេះជំរកជនជាតិភៀតតិចរ៉ូហីនយ៉ានៅភូមិខាងត្បូងប្រទេសបង់ក្លាដេសកាលពីចុងសប្តាហ៍រំលងទៅនេះមន្ត្រីពលិតអាកីភ័យបាលូខាលីនិងទីភ្នាក់ងារជនភៀសខ្លួនរីជណាដេឡាផតិឡារបស់អង្គការសហប្រជាជាតិបាននិយាយកាលពីថ្ងៃអាទិត្យទី5ខែមីនាឆ្នាំ2023ថា
យ៉ាងហោចណាស់ចំនួនប្រមាណ 2,000 ខ្នងត្រូវបានឆេះខូចខាតយ៉ាងដំណំនៅក្នុងទីក្រុងខុកសបាហ្សាជាស្រុកព្រំដែនប្រទេសបង់ក្លាដេសដែលមានប្រជាជនភៀសតិចរ៉ូហីនយ៉ារាប់លាននាក់រស់នៅរត់ភៀសខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាបើតាមសេចក្តីរាយការណ៍ដោយអាចាសេរ៉ាការឆេះនេះបានធ្វើឲ្យមានភាពចលាចលយ៉ាងខ្លាំងទាំងបុគ្គលិកពលុតក៏មិនអាចចូលទៅពលុតទាន់ពេលវេលាដោយសារកត្តាភូមិសាស្ត្រមានភ្នំនិងគម្លាតតូចចង្អៀតនៃជំរំតង់ឫស្សីមិនមានសេចក្តីរាយការណ៍ពីចំនួនមនុស្សប៉ុន្មានអ្នកដែលថាស្លាប់នោះទេក៏ប៉ុន្តែខាងមន្ទីរពេទ្យនៅក្នុងស្រុកបាននិយាយថាមិនអាចឆ្លើយតបទប់ទល់នឹងមនុស្សរបួស 1.2 លានអ្នកបានឡើយការឆេះនេះបានធ្វើឲ្យជនជាតិរ៉ូហីនយ៉ាជាច្រើនពាន់នាក់បាត់បង់ផ្ទះសម្បែងនិងទ្រព្យសម្បត្តិខណៈជំនួយផ្នែកផ្លូវចិត្តក៏កំពុងត្រូវបានផ្តល់ជូនផងដែរសូមជម្រាបឲ្យដឹងថាជនភៀសខ្លួនរ៉ូហីនយ៉ាជាង1លាននាក់បានភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសពីប្រទេសមីយ៉ាន់ម៉ានៅក្នុងរយៈពេលជាច្រើនទសវត្សរ៍មកហើយរួមទាំងប្រហែល 720,000 នាក់ដែលបានឆ្លងកាត់ព្រំដែនចាប់ផ្ដើមនៅក្នុងខែសីហាឆ្នាំ2017នៅពេលដែលយោធាមីយ៉ាន់ម៉ាបានបើកការបង្ក្រាបយ៉ាងឃោរឃៅអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ